បាទជំរាបសួរមិត្តអ្នកសិក្សាស្វាគមន៍មកកាន់ Channel រៀនជំនាញកុំព្យូទ័រថ្ងៃនេះខ្ញុំបង្រៀនបងប្អូនអំពីកម្មវិធី Excel បាទពីការកំណត់ភាគរយនិងរកតម្លៃនៃភាគរយបាទឧទាហរណ៍ថាយើងរកស៊ីភាគហ៊ុនអីចឹងទៅគេឲ្យយើងប្រហែល1% 2%បាទក្នុងតម្លៃអឺឧទាហរណ៍ថាឲ្យយើង10%ក្នុងតម្លៃ10000ដុល្លារហ្នឹងយើងបានប្រមាណអីចឹងណាOK អញ្ចឹងគឺសូមតាមដាននឹងការរៀនជាមួយខ្ញុំទាំងអស់គ្នាអញ្ចឹងខ្ញុំបើកកម្មវិធីហើយនេះគឺជាបាទកម្មវិធី Excel OK អញ្ចឹងគឺខ្ញុំមានរូបមន្តបែបនេះបាទក្នុងនេះគឺវិធីរកភាគរយបាទ Microsoft Excel 2010អញ្ចឹងខ្ញុំដាក់កន្លែងនេះគឺបងប្អូនដឹងហើយបាទវិធីរកភាគរយ OK នេះកន្លែងនេះបាទអញ្ចឹងនៅក្នុងនេះគឺយើងរកភាគរយវិធីរកភាគរយទី1បើសិនជាឧទាហរណ៍ខ្ញុំឧទាហរណ៍ឲ្យក្នុងកន្លែងនេះខ្ញុំដាក់ឧទាហរណ៍ថាភាគរយផ្ដល់ឲ្យអញ្ចឹងនៅក្នុងភាគរយផ្ដល់ឲ្យនេះបាទគេឲ្យយើងប្រមាណភាគរយឧទាហរណ៍ទេណាបងប្អូនអញ្ចឹងវាភាគរយនេះគេឲ្យយើង10%បាទឧទាហរណ៍ថា10%ក្នុងចំណោមអឺដីឡូបើសិនយើងលក់ដីឡូខ្ញុំឧទាហរណ៍ណាបើសិនជាយើងលក់ដីឡូនេះតម្លៃដីឡូវា10000ដុល្លារបើសិនយើងលក់បាន1ឡូគេឲ្យភាគរយយើង10%នេះ10%អញ្ចឹងតើ10%នឹងយើងបានលុយប្រមាណណាអញ្ចឹងនេះគឺជាទិន្នន័យលុយដែលយើងលក់បានមួយឡូគឺយើងបាន1000ដុល្លារ OK អញ្ចឹងក្នុង10%ហ្នឹងបាទប៉ុន្តែបើសិនជាយើងធ្វើនៅក្នុងកម្មវិធី Excel វារៀងរញ៉េរញ៉ៃក្នុងការកំណត់ភាគរយបាទខ្ញុំនឹងប្រាប់បងប្អូនអំពីការប្រើប្រាស់នៅក្នុងកម្មវិធី Excel ហ្នឹងហោបើសិនជាភាគរយនេះគេឲ្យបងប្អូន15%បាទ15%អឺក្នុងតម្លៃដីឡូលក់ហ្នឹងគឺ30000ដុល្លារអញ្ចឹងបើយើងលក់បាន1ឡូគេឲ្យយើង15%តើ15%ស្មើនឹងលុយដែលយើងលក់ហ្នឹងបានប្រមាណដែលយើងទទួលភាគរយហ្នឹងគឺបាន4500ដុល្លារ OK ក្នុងតម្លៃដី30000ដុល្លារនេះព្រោះភាគរយដែលគេឲ្យយើង15ដុល្លារ15%ហើយណា OK ចូលទៅខាងក្រោមនេះអឺ20%ដែល20%ដែលប្រាក់លាបដែលគេឲ្យយើងគេឲ្យយើង20%ហើយក្នុងតម្លៃដីហ្នឹងគឺ50000ដុល្លារតើយើងលក់ដី1ឡូអស់លក់ដី1ឡូបាន50000ដុល្លារហ្នឹងគេឲ្យយើងបានប្រមាណនេះរាយ10 100ពាន់ម៉ឺនបាន10000ដុល្លារដែរតាបាទក្នុងដី1ឡូហ្នឹងយើងអាចចំណេញបាន10000ដុល្លារបើយើងលក់ចេញបាទ OK អញ្ចឹងយើងចូលទៅកំណត់ទាំងអស់គ្នាបាទអញ្ចឹងការសរសេរភាគរយនេះឧទាហរណ៍ថាបងប្អូនមើលរបៀបខ្ញុំកំណត់ឲ្យបាទខ្ញុំបរិយាឲ្យមើលតិចកន្លែងនេះបាទខ្ញុំដាក់ថារបៀបកំណត់ភាគរយអញ្ចឹងបងប្អូនប្រើ keyboard នៅលើ keyboard បងប្អូនចុចអឺ control បាទបងប្អូនចុច control នេះមក OK ចុច control បាទបូកជាមួយនឹងអឺ shift បាទបូកមួយ shift ហើយបានទៅបានមកចុចបាទលើ keyboard ហ្នឹងគឺកន្លែងលេខ5បងប្អូនចុចកន្លែងលេខ5ភាគរយហ្នឹងណាមានលេខ5ហើយមានភាគរយពីលើអញ្ចឹងបងប្អូនមិនបាច់ទៅចូលទៅកំណត់ភាគរយអីញញ៉ៃទេបងប្អូនគ្រាន់តែចុច control បូក shift បូកចុចនឹងលេខ5 keyboard ហ្នឹងទៅចុចឲ្យជាប់ណា control ឲ្យជាប់ shift ឲ្យជាប់ហើយចុចកន្លែងលេខ5មកអញ្ចឹងខ្ញុំឧទាហរណ៍ឲ្យមើលបាទខ្ញុំឧទាហរណ៍កន្លែងនេះអញ្ចឹងខ្ញុំចុច control shift ខ្ញុំចុចលេខ5បន្ទាប់មកខ្ញុំវាយថា10%បាទ OK ឃើញទេបាទនេះគឺជាប់បាទជាប់បន្ទាត់ឧទាហរណ៍ថាវាជាប់អីមួយខ្ញុំដោះតិចសិនបាទ OK វារៀងជាប់បន្ទាត់អូខ្ញុំដោះវា control U OK ឥឡូវគឺខ្ញុំវាយកន្លែងនេះចោះបាទកន្លែងណាដែលអត់ជាប់ខ្ញុំវាយកន្លែងនេះមើលអត់ជាប់បាទ OK ឥឡូវខ្ញុំបរិ font ឡើងនេះបន្តិចសិនបាទកុំឲ្យខាត់ពេលដល់បងប្អូនអ្នករៀនណាអញ្ចឹងខ្ញុំកំណត់បែបនេះឥឡូវកន្លែងនេះគឺនេះខ្ញុំវាយលេខបាទ OK ឥឡូវខ្ញុំដោះកន្លែងនេះក៏បានដែរខ្ញុំដោះចោលកន្លែងនេះហ្មងកុំឲ្យខាត់ពេលអញ្ចឹងខ្ញុំលុបចោលនៅពេលដែលខ្ញុំវាយមកវាចេញភាគរយដោយសារខ្ញុំកំណត់ឥឡូវខ្ញុំដោះវាចេញខ្ញុំដោះវាចេញសិនបាទដើម្បីបងប្អូនដឹងអញ្ចឹងបងប្អូនមើលក្នុងនេះភាគរយនេះបើសិនជាបងប្អូនវាយធម្មតាដោយអត់ប្រាប់ដូចខ្ញុំអត់បានប្រាប់ថា control C បូក control បូក C ហើយបូកលេខ5ណាអញ្ចឹងខ្ញុំវាយតែលេខ10អញ្ចឹងខ្ញុំដកចេញមកបងប្អូនឃើញទេអត់មានទេនេះអត់មានភាគរយទេបងប្អូនឃើញទេអត់មានភាគរយទេបាទតបមកយើងចង់វាយបាន15ក៏អត់មានភាគរយដែរឃើញទេយើងចង់វាយ20អត់ដែរអញ្ចឹងមានន័យថាបើយើងចូលទៅកំណត់នៅលើនេះភាគរយនេះវារញ៉េរញ៉ៃបងប្អូននឹងពិបាកខ្លាញ់លក់អត់ដឹងអីចឹងណាកាត់ក្បៀសកាត់អីចឹង OK អញ្ចឹងយើងគ្រាន់តែវាយបែបនេះ control C បូកលេខ5មកហើយចាំវាយលេខភាគរយចូល10%វាចេញឲ្យយើងហ្មងណា control C បាទបូកលេខ5ទៀតមកយើងវាយប្រហែល15%ឃើញទេលោតឲ្យយើងតែម្ដង control C លេខ5ទៀតទៅបាទហើយវាយលេខប្រហែល20ចឹងមកវាលោតភាគរយឲ្យបងប្អូននឹងឃើញទេនេះបាទនេះគឺរបៀបវាយនៅលើ keyboard លឿនណាគឺរបៀបយើងដាក់ភាគរយហើយការកំណត់ភាគរយឥឡូវខ្ញុំលុបកន្លែងទិន្នន័យនេះចេញបាទយើងចាប់ដើមគិតតែម្ដងអញ្ចឹងក្នុងនេះភាគរយដែលគេផ្ដល់ឲ្យបងប្អូនគឺ10%ក្នុងចំណោមដី1ឡូ1000ដុល្លារបើយើងលក់10000ដុល្លារបើយើងលក់បាន10000ដុល្លារយើងបាន10%ក្នុង1ឡូ OK អញ្ចឹងទឹកប្រាក់ដែលយើងទទួលបានតើ10%ស្មើនឹងប្រមាណ100ដុល្លារបាទអញ្ចឹងយើងប្រើវិធីបែបនេះមកសរសេរស្មើបើករង្វង់ក្រចក select លើ10%គុណបាទគុណហ្នឹងគឺវាយស៊ីលេខ8មកសញ្ញាគុណហើយបាទហើយ select មកលើទិន្នន័យតម្លៃដីក្នុង1ឡូហ្នឹងមកបិទវងក្រចកមកវិញបងប្អូនឃើញនេះនេះជារូបមន្តមួយបាទបងប្អូនឃើញទេនេះបាទខ្ញុំបរិឲ្យមើលបាទដំបូងគឺខ្ញុំសរសេរស្មើបើករង្វង់ក្រចកខ្ញុំ select លើទិន្នន័យ10%បន្ទាប់មកខ្ញុំវាយលេខស៊ីលេខ8ប្រាប់សញ្ញាគុណនេះហើយបានខ្ញុំ select លើតម្លៃដីក្នុង1ឡូហើយបានខ្ញុំបិទវងក្រចកមកវិញបាទរួចជាការស្រេចហើយវាយ enter មកអញ្ចឹងដីក្នុង1ឡូនេះគឺខ្ញុំចំណេញបាន1000ដុល្លារបើសិនខ្ញុំលក់បានដី1ឡូក្នុង10000ណាខ្ញុំចំណេញក្នុង10%ហ្នឹងមានន័យថាលុយដែល10%នោះគឺ10%ក្នុងចំណោមក្នុងលុយតម្លៃលុយ10000ដុល្លារហ្នឹងខ្ញុំបាន1000ដុល្លារ OK ណាបាទអញ្ចឹងខ្ញុំលក់ដីមួយប្លង់1ឡូនេះខ្ញុំលក់ឲ្យទៅខ្ញុំបានផលចំណេញពី10%នេះគិតជាលុយបាទដែលទទួលបានគឺ1000ដុល្លារកន្លែងនេះដូចគ្នាដែរយើងធ្វើអញ្ចឹងដូចគ្នាមកបាទធ្វើរូបមន្តហ្នឹងមកបាទឥឡូវយើងធ្វើមកស្មើបាទបើករង្វង់ក្រចក select លើ15%គុណស៊ីលេខ8 OK ស៊ីលេខ8បាទគុណជាមួយនឹងតម្លៃ1ឡូ30000ហ្នឹងមកបិទវងក្រចក enter ចំណេញបានបើយើងលក់ដីឡូមួយប្លង់នេះគេឲ្យយើង15%មានន័យថាយើងបានលុយដល់ទៅ4500ដុល្លារខាងក្រោមតម្លៃដីលក់1ឡូ50000ដុល្លារអញ្ចឹងគេឲ្យយើង20%បើលក់ដាច់អញ្ចឹងវាស្មើនឹងប្រមាណ20%បើកវងសរសេរស្មើមកស្មើបើកវងក្រចក select លើ20%ស៊ីលេខ8គុណជាមួយនឹងតម្លៃដី1ឡូ50000ហ្នឹងបិទវងក្រចកមកវិញ enter បាន10000ដុល្លារឧទាហរណ៍ណាហ្នឹងឲ្យ10000ដុល្លារអញ្ចឹងបងប្អូនឃើញនេះជាវិធីដែលខ្ញុំប្រាប់លឿនបាទឥឡូវវិធីមួយទៀតខ្ញុំលុបចោលខ្ញុំគិតតែនេះមួយឯងគេមិនដែល Excel គេដែលរៀនឲ្យគិតអញ្ចេះដូចកាសចូលទៀតទេបាទយើងចុចលើវាអូសអញ្ចេះមកបងប្អូនអូសអញ្ចេះមកបាទលឿនតែម្ដងណាចំណេញបានប៉ុន្មានយើងគិតវាមានតារាងប្រមាណយើងទាញអូសចុះមកទិន្នន័យវាលោត auto ឲ្យយើងហើយ OK ហើយចំពោះការកំណត់ដុល្លារនេះជាទូទៅខ្ញុំដកវាចេញណាខ្ញុំឧទាហរណ៍ខ្ញុំចូលទៅដោះវាចេញបាទខ្ញុំយក general សិននេះជាទូទៅលុយបងប្អូនគឺអញ្ចឹងឯងនេះណាមានន័យថាយើងវាយលេខសាមញ្ញឧទាហរណ៍ថាវាយលេខ10000 ចឹងវាអត់ចេញដុល្លារឲ្យទេឧទាហរណ៍ថា10000 10 100 1000 10000អញ្ចឹងទៅចឹងនេះអត់មានទេឃើញទេដកមកអត់មានទេណាអត់មានលុយអញ្ចឹងបងប្អូន select លើចេះមក select ទិន្នន័យទាំងអស់ហ្នឹងមកយកកន្លែងនេះដុល្លារនេះមកក៏បានដែរលឿនបងប្អូនណានៅកន្លែងនេះបាទកន្លែងហ្នឹងខ្ញុំបរិចអញ្ចឹងបងប្អូនអាចឃើញជាកន្លែងនេះទិន្នន័យទាំងអស់ហ្នឹងវាចេញជាលុយដុល្លារហើយ OK កន្លែងនេះអីវាចេញជាលុយដុល្លារហើយបើយើងកំណត់នៅកន្លែងនេះ OK បាទអញ្ចឹង OK យើងកំណត់តែម្ដងចុចលើវាទៅ select លើវាបែបនេះមកចុចលើដុល្លារហ្នឹងមកនេះវាចេញឲ្យ OK បាទហ្នឹងគឺរបៀបកត់កំណត់ដុល្លារងាយស្រួលទេហើយភាគរយនេះគឺបងប្អូនធ្វើតាមខ្ញុំនេះបាទរបៀបដាក់ភាគរយគឺយើងសរសេរលើ keyboard ហ្នឹងយើងមុននឹងយើងវាយឧទាហរណ៍ណាមុនយើងវាយអីចឹងទៅឧទាហរណ៍ថាខ្ញុំខាងក្រោមនេះវាជាប់អីមួយអញ្ចឹងវាពិបាកដាក់ឧទាហរណ៍ថាខ្ញុំដាក់ក្រោមនេះចុះបាទតឡើងលេខអីធំតិចសិនវាយមកវាជាប់អត់ជាប់ទេអញ្ចឹងអបើខ្ញុំវាយអ2%ឃើញអត់មានលុតភាគរយទេបងឃើញទេបាទអត់លុតភាគរយទេអញ្ចឹងណាហ៎ខ្ញុំវាយ3%ក៏អត់លោតដែរឃើញទេ4%អត់លោតទេអញ្ចឹងមានន័យថាខ្ញុំវាយប្រហែល4%អត់លោតទេឃើញទេអញ្ចឹងបងប្អូនធ្វើអញ្ចេះទៅធ្វើនេះតាមរូបមន្តខ្ញុំនេះមក control បូក shift បូក control ឲ្យជាប់ចុច shift នៅលើ keyboard ហ្នឹងហើយចុច control ចុច shift បូកជាមួយនឹងនេះ keyboard មួយនេះខ្ញុំដាក់សញ្ញានេះបងប្អូនយល់ហើយ keyboard កន្លែងលេខ5ហ្នឹងគឺចុចនៅកន្លែងលេខ5ហ្នឹងទៅហើយចាំវាយឥឡូវខ្ញុំចុច control shift លេខ5ហ្នឹងទៅបន្ទាប់មកចាំវាយលេខភាគរយចូលខ្ញុំវាយ2%ឃើញវាលោតភាគរយឲ្យយើងមកអត់ចាំបាច់ឲ្យញ៉ៃញ៉ៃអីទៅកំណត់ទៅអីញ៉ៃញ៉ៃទេណា OK ហើយនេះដូចគ្នាដែរខ្ញុំវាយ3%ខ្ញុំចុច control shift លេខ5ខ្ញុំវាយ3%ឃើញអត់បាទលេខ4នេះក៏ដូចគ្នាដែរខ្ញុំចុច control shift បាទលេខ5ហើយខ្ញុំចុច4%បាទលោតតែបើសិនជាបងប្អូនចង់កំណត់ឲ្យលឿនណាបាទឧទាហរណ៍ថានៅខាងក្រោមនេះខ្ញុំធ្វើមួយលេខមួយទៀតសិនខ្ញុំតឡើងលេខឲ្យខ្ពស់ដើម្បីបរៀនបងប្អូនឥឡូវឧទាហរណ៍ថាខ្ញុំវាយលេខ2%ហើយខ្ញុំអូសកន្លែងនេះចុះបាទអញ្ចឹងឲ្យកន្លែងនេះខ្ញុំកំណត់ភាគរយឲ្យហើយហ្មងឧទាហរណ៍ថាខ្ញុំវាយ shift control shift លេខ5តបមកខ្ញុំវាយ2%ឃើញទេហើយខ្ញុំអូសកន្លែងនេះខ្ញុំបាច់ចុច shift control shift អីទៀតទេខ្ញុំអូសអានេះច្រឡងភាគរយយកហ្មងឧទាហរណ៍ទេណាបើខ្ញុំវាយ3លោត3%វាយ4 4%ឃើញទេអញ្ចឹងមានន័យថាខ្ញុំកំណត់តែម្ដងទៅបានហើយកុំឲ្យពិបាកចុច control shift control shift អស់ control shift បូកលេខ5 control shift បូកលេខ5គ្រប់តារាងអីពិបាកយើងណា OK អញ្ចឹងយើងកំណត់រូបមន្តនៅលើ keyboard ហ្នឹងក៏ល្អដែរអំពីការកំណត់ភាគរយចឹងនៅក្នុងមេរៀននេះគឺបងប្អូននឹងយល់ហើយអំពីការរកភាគរយបាទក្នុងការចែកដូចថាយើងរកស៊ីភាគហ៊ុនអីគេថារកស៊ីលក់ដីទៅលក់ដីនេះបានមួយប្លង់ខ្ញុំឲ្យ10%បាទក្នុងតម្លៃ1000ដុល្លារហ្នឹងខ្ញុំឲ្យ10%អញ្ចឹងយើងគិតទៅយើងយក10%គុណនឹង10000មកគឺយើងបាន1000ដុល្លារដែរលក់ទិញមួយប្លង់ដាំងគេឲ្យយើង15%បាទឲ្យ15%នេះ15%នេះអញ្ចឹងលក់ឲ្យចេញទៅតម្លៃវា30000ដុល្លារណាអញ្ចឹងក៏យើងបានយើងយក15ដុល្លារ15%គុណនឹង30000នេះមកឃើញតម្លៃលុយដែលយើងចំណេញហើយយើងលក់ដីមួយប្លង់នេះបានយើងចំណេញបាន4500ដុល្លារដែរ OK អញ្ចឹងមេរៀននេះបងប្អូនអនុវត្តធ្វើទៅបាទនៅក្នុងកម្មវិធី Excel បើយើងនិយាយរួមបើយើងគុណធម្មតាវាអត់បញ្ហាទេយើងគុណនឹង Casio អ្នកខ្លះគឺគេគុណនឹង Casio អ្នកខ្លះគេអត់ដាក់ភាគរយអានេះគឺដោយសារយើងដាក់ភាគរយហើយនៅក្នុងកម្មវិធី Excel វាស្គាល់ auto ហ្មងខ្លះទៅគឺគេធ្វើវិធីបែបនេះគេយក10%នេះគុណនឹង10000ចែកនឹង100%ឃើញអញ្ចឹងដូចគ្នាអាហ្នឹងគេគុណនឹង Casio ឯណាប៉ុន្តែយើងនៅក្នុងកុំព្យូទ័រនៅក្នុងកម្មវិធី Excel នេះយើងមិនបាច់ទេដោយសារយើងចងភាគរយនេះស្រេចហើយបាទដោយតែយើងចងភាគរយនឹងហើយយើងមិនបាច់ទៅចែកនឹង100%ទៀតទេអញ្ចឹងយើងយក10%គុណនឹងតម្លៃដី10000ដុល្លារហ្នឹងមកហើយបានយើងបានប្រាក់10%ហ្នឹងបានយើងរកឃើញហើយឃើញលុយនេះប បងប្អូនឃើញលុយនេះគឺជាលុយក្នុង10%ហ្នឹងបាទនេះបាទអ10%នេះគឺបានចេញមកពីលុយដែលយើងលក់នេះលក់ដីបាន10000ដុល្លារនេះអញ្ចឹងយើងរករូបមន្តបែបហ្នឹងណា OK ដែលយើងប្រើវិធីគុណណាយើងប្រើវិធីនេះយក10%នេះបាទយកមកគុណជាមួយនឹងបាទលុយ10000ដុល្លារនេះប្លង់ដី1ឡូនេះបាទអានេះគឺប្រាក់លាបដែលគេឲ្យយើង10% 10%ហ្នឹងយើងបានប្រមាណយើងបានអានេះគឺប្រាក់ដែលយើងគិតចេញបាទយើងបាន1000ដុល្លារដែរបងប្អូនយល់ទេបាទ OK អញ្ចឹងមេរៀននេះគឺប៉ុណ្ណឹងហើយសង្ឃឹមថាបងប្អូននឹងអាចយកទៅអនុវត្តក្នុងវិស័យការងាររបស់បងប្អូនបានល្អប្រសើរបាទពេញចិត្តនៅមេរៀន OK នៅវីដេអូនេះសូមបងប្អូនជួយចុច Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីៗល្អៗពី Channel បង្រៀនជំនាញកុំព្យូទ័របាទខ្ញុំនៅមេរៀនក្រោយៗខ្ញុំនឹងចាប់ផ្ដើមរៀបចំមេរៀនផ្សេងៗទៀតដែលតាក់ទងនឹងគណនេយ្យអញ្ចឹងបងប្អូនអាចតាមដានមេរៀននីមួយៗទៅអាចទទួលបានចំណេះដឹងបាទក្នុងការប្រើប្រាស់វិស័យការងាររបស់បងប្អូនអរគុណច្រើនបាទជម្រាបលា។